ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាណែអាចដើម្បីយើងរួបរួមទៅបានជាការល្អគឺថាបើយើងมันខ្វល់នឹងអ្នកតីទេក៏យើងខ្វល់នឹងខ្លួនយើងនឹងដែរព្រោះសភាពมันដូចគ្នាទេកាលដែលយើងមានចិត្តมันទលំទលាយចឹងទៅគឺវាតែងមានការរអាក់រអួលយើងដឹងខ្លួនឯងហ្នឹងហើយដែលវាជាការអសកម្មក្នុងចិត្តគឺថាมันប្រព្រឹត្តទៅឲ្យល្អកល្អើនឲ្យរលូនទៅបានទេហ្នឹងឯងបើសិនបើយើងរំសាយនៅអ្វីអ្វីដែលជាការប្រកែកប្រកាន់ហ្នឹងទោះជាយើងมันត្រូវមានឱកាសជួបគ្នាมันត្រូវបានជានិយាយអីក៏ដោយប៉ុន្តែផ្លូវចិត្តវាអត់ប្រព្រឹត្តទៅដើម្បីនឹងថាមានការប្រកែកប្រកាន់អីនឹងគ្នាអាហ្នឹងវាជារឿងល្អក៏ណាស់ជារឿងល្អឲ្យតែយើងដោះស្រាយបានរំសាយទៅថាវាអត់មានរឿងប្រកែកប្រកាន់អីរឿងអីរឿងអីចឹងទៅទេចឹងទោះជាយើងមិននិយាយគ្នាក៏អត់អីប៉ុន្តែកុំឲ្យថាមិននិយាយដោយសារការដែលខ្លាំងខ្លាអានឹងឯងអញ្ចឹងខ្លួនយើងវាត្រូវយើងមិនប្រព្រឹត្តទៅដោយភាពរលូនមិនប្រព្រឹត្តទៅដោយសភាពស្រស់ស្រាយគឺបានដូចថាមេត្តារបស់យើងក៏អត់បានចម្រើនឡើងដែរនឹងឯងគឺសភាពហ្នឹងយើងដែលអាចប្រព្រឹត្តទៅបានពីព្រោះដោយគុណចាស់លើកមកហើយអ្នកដតីអាចមិនឃើញទីក្តីល្អដែលជាគុណតម្លៃនឹងឯងហើយរបស់ហ្នឹងក៏វាមិនបានថ្លៃទៅទេបើអ្នករដីមិនបានឲ្យតម្លៃនឹងឯងចឹងអានឹងវាមានអញ្ចឹងមែនតែយើងធ្វើអីធ្វើអីអញ្ចឹងទៅវាមានតម្លៃដោយសារតែអ្នករដីនឹងឯងទទួលទៅវាថ្លៃទៅតាមនឹងបើគេមិនបានឲ្យតម្លៃនឹងឯងទឹកចិត្តរបស់យើងដែលបងអោនទៅដោយចក្តីល្អដោយចក្តីស្រឡាញ់ដោយចក្តីគោរពនឹងបើគេមិនទទួលស្គាល់ទេវាអត់មានតម្លៃអីសម្រាប់អ្នករដីនឹងឯងយើងមានបញ្ញាយើងដោះស្រាយតាមនឹងទៅឲ្យទៅជាសេចក្តីល្អដែលយើងបានប្រព្រឹត្តទៅគឺទោះជាអ្នករដីមិនឲ្យតម្លៃក៏វាមានតម្លៃសម្រាប់ខ្លួនយើងកុំឲ្យយើងបាក់ទឹកចិត្តនឹងឯងពីព្រោះសេចក្តីល្អដែលយើងបានធ្វើនេះអ្នករដីមិនទទួលមែនប៉ុន្តែយើងទទួលខ្លួនឯងបើដូចជាយើងខឹងនឹងគេអញ្ចឹងគេមិនទទួលគឺគេអត់ខឹងជាមួយយើងទេតែយើងខឹងទៅយើងគឺយើងអ្នកទទួលអាការខឹងដោយខ្លួនឯងសេចក្តីល្អហ្នឹងចឹងដែរយើងធ្វើទៅអ្នករដីមិនទទួលដីល្អនៅតែមួម៉ៅក្តៅក្រហាយនៅតែស្អប់នៅតែតក់ប៉ុន្តែយើងអ្នកទទួលសេចក្តីល្អហ្នឹងឯងដោយខ្លួនយើងអាហ្នឹងគឺយើងត្រូវទទួលខ្លួនឯងទៅហ្នឹងកុំឲ្យថាយើងធ្វើល្អទៅឥតប្រយោជន៍ដូចជាចោលទៅទេក៏កុំឲ្យយល់ថាសេចក្តីល្អណាកើតឡើងហើយអ្នករដីមិនទទួលស្គាល់ចោលទៅទេអាហ្នឹងគឺអត់ទេគឺថាវាជាចំណែកអ្នករដីដែលមិនទទួលស្គាល់ទេប៉ុន្តែសេចក្តីល្អកើតឡើងក្នុងចិត្តសន្តានរបស់យើងអប់រំចិត្តមេត្តាចិត្តកុសលធម៌ក្នុងខ្លួនយើងក៏ដូចជាព្រះអង្គបំពេញអភិនិហាបារមីមកអញ្ចឹងអ្នករដីមិនទទួលស្គាល់មែនប៉ុន្តែព្រះអង្គបំពេញបារមីរបស់ព្រះអង្គព្រះអង្គបានត្រាស់ជាពុទ្ធទៅនឹងឯងដោយសារការបំពេញរបស់ព្រះអង្គហ្នឹងអាហ្នឹងគឺថាទោះជាអ្នករដីมันទទួលទឹកចិត្តរបស់យើងយ៉ាងម៉េចយ៉ាងណាតែយើងត្រូវតែឲ្យអភ័យខ្លួនយើងនៅឯងចឹងមិនឲ្យវាមានភ័យរស់នៅគឺប្រព្រឹត្តទៅដោយអត់មានជាប់ជំពាក់អត់មានរឿងខ្វាយខ្វល់អីជាមួយនឹងអ្នកដតីណាសំបីតែម្នាក់ដែលយើងតាំងចិត្តថាឲ្យជាអ្នកស្អប់ឲ្យជាសត្រូវគឺអត់មានទេហ្នឹងឯងវាអត់មានតាំងបុគ្គលណាមួយឲ្យជាទីស្អប់របស់យើងអាហ្នឹងឯងទើបយើងអាចរស់នៅមានប្រក្រតីចម្រើនទៅដោយមេត្តាចិត្តនឹងបានហើយចម្រើនណាស់ហើយដូចជានៅក្នុងក្រុមគ្រួសារអញ្ចឹងភរិយាស្វាមីឬបងប្អូនអីអញ្ចឹងពុកម្ដាយកូនចៅអីអីអញ្ចឹងហ្នឹងឯងជួបគ្នារាល់ថ្ងៃនេះវាជារឿងមួយដែលយើងត្រូវតែអប់រំចិត្តកន្លែងហ្នឹងឯងអញ្ចឹងហើយបើថាឯងនៅណៃនៃអីកន្លះឆ្នាំជួបម្ដងវាមិនជាបញ្ហាអីទេរឿងរ៉ាវអីខ្លះផ្លិចបាត់ទៅហើយហ្នឹងឯងរឿងធំដុំក៏យើងចិត្តអប់រំមេត្តាចិត្តតាមហ្នឹងទៅហ្នឹងឯងវានៅឆ្ងាយប៉ុន្តែនេះអាដែលនៅឃើញគ្នារាល់ថ្ងៃហ្នឹងឯងហើយតើឃើញគ្នាទៅចម្រើនចិត្តបន់ឬក៏ចម្រើននៅអរិធិបនៅក្នុងចិត្តអាហ្នឹងដែលវាធ្វើឲ្យខូចប្រយោជន៍របស់យើងយើងត្រូវស្រួលបានអាហ្នឹងឆ្លើយបញ្ហាគុណចាស់មិនមែនត្រូវបណ្ដែតបណ្ដោយទេនឹងឯងមុននឹងចាកលោកនេះទៅគឺថាត្រូវអប់រំចិត្តមិនយកបុគ្គលណាមួយជាទីស្អប់ជាសត្រូវនៃជីវិតរបស់យើងទោះបីតែម្នាក់គឺមិនឲ្យមានដែលយើងមិនជាពាក់តេតិននៅក្នុងលោកនេះនឹងឯងចឹងពីព្រោះយើងមិនអាចបរិសេធបានថាយើងមិនជាពាក់ទេណាកាលណាបើយើងនៅមានការស្នងស្នាក់ព្រោះអាការស្នងស្នាក់វាមិនអាចកើតឡើងដោយអត់មានការជាប់ជំពាក់ទេ
บ่ยังตรายจับจําเปะนําคลุนยิงภาษาภาษารอนบ่าไอ้ๆจังเต้คือการจับจําเปะนําឯងได้ធ្វើឲ្យមានការថ្នាំងថ្នាក់ទៅរោគអ្នកដតីអញ្ចឹងអត់មានណានាមួយមកជាសត្រូវដល់យើងបានទេសំបីអ្នកដតីតាំងចិត្តជាសត្រូវនឹងយើងក៏ដោយតែបើយើងមិនបានយកអ្នកដតីណាជាសត្រូវគឺឈ្មោះថាយើងអត់មានសត្រូវនៅក្នុងជីវិតរបស់យើងនឹងឯងគ្រាន់តែថាវាដូចជាបន្លាក៏យើងដើរកិច្ចចឹងទៅបើវាមុតអសេរពឹសអីចឹងទៅទួយក្អែតអីចឹងទៅអានឹងព្រៀបអានឹងឯងគឺត្រូវតែកិច្ចត្រូវតែជាអីអីចឹងទៅក៏ដូចជាព្រះអង្គសម្ដែងអសេវនាចៈពលានាំងអីចឹងអានឹងដល់ទៅថាបុគ្គលដែលមានកាយកម្មចិត្តកម្មនោកម្មមិនល្អហើយឆែកគប់ទៅមានតែការដឹកនាំឲ្យវិនិច្ឆ័យឲ្យសាបសូន្យអីអីចឹងទៅត្រូវកិច្ចត្រូវជាអីចឹងទៅប៉ុន្តែមិនមែនត្រូវស្អប់ទេមិនឆែកគប់មិនមែនប្រែមកថាស្អប់ទេកុំឲ្យថាមិនឆែកគប់គឺយើងត្រូវតែស្អប់គឺអត់ទេត្រូវតែមានមេត្តាចិត្តចម្រើនទៅទៀតត្រូវប្រយ័ត្នជាមួយនឹងបុគ្គលរបៀបហ្នឹងគឺកុំឲ្យវាមានពីវិរៈធំដុំទៅទៀតនឹងឯងអញ្ចឹងមិនឆែកគប់មិនមែនប្រែថាស្អប់ទេហើយក៏យើងត្រូវតែតាំងខ្លួនយើងឲ្យបានជាកល្យាណមិត្តដល់អ្នកដតីអ្នកដតីធ្វើមិនបានតែយើងធ្វើបាននឹងឯងគឺតាមពិតទៅចិត្តមនុស្សយើងដូចជាពុទ្ធបរិស័ទយើងមានបត្រៃសន្តិគមមានសទ្ធានាំឲ្យទៀនសិលអីកើតមានអញ្ចឹងវាមិនលំបាកអីទៅប្រមាណទេឲ្យតែយើងមិនប្រកាន់ខ្លួនយើងចឹងនឹងឯងគឺស្រួលទៅស្រួលបានទេហ្នឹងគឺរឿងផ្លូវចិត្តហើយយើងនឹងបានទៅជាកល្យាណមិត្តឲ្យអ្នកដតីច្រើនទៀតផងមិនងាយធ្វើជាកល្យាណមិត្តគេបានទេណាចឹងនឹងឯងរឿងកល្យាណមិត្តនេះគឺបានតែក្តីថាទោះជាយើងមិនបានសរសើរអីនៅនឹងមុខអីនឹងតោងតាំងអីលើកជើងបញ្ចោអីចេះចោះកបិតប្រកបមែនអីអីចឹងប៉ុន្តែគឺមិននិយាយអាក្រក់ពីក្រោយខ្នងអានឹងសំខាន់កល្យាណមិត្តនឹងឯងចឹងហើយមិនចេះតែសរសើរមិនចេះតែអីទេមានកិរិយាខ្លះឲ្យកម្លាំងចិត្តអីអីជាធម្មតាដោយកិច្ចការងារដែលធ្វើប្រចាំថ្ងៃអីអីទាំងអស់ហ្នឹងគឺថាជាការជួយជាការឲ្យកម្លាំងចិត្តលើកទឹកចិត្តហើយនឹងឯងមិនចាំបាច់មកសរសើរមកបញ្ចោអីសរសើរអីបញ្ចោអីកិច្ចការងារធ្វើជាក់ស្ដែងហើយមិនចាំបាច់មកនិយាយអីទេអាការដែលធ្វើហ្នឹងគឺថាការចូលរួមការគ្រប់គ្រងការលើកតម្កើងវាមានស្រាប់តែដោយកិច្ចការងារដែលស្មោះត្រង់នឹងឯងការងារដែលស្មោះនឹងឯងគឺបានដូចថាជាការគ្រប់គ្រងហើយនឹងឯងហើយគឺថាក្នុងនាមជាមិត្តទោះបីតែថាមានអ្នកដទៃនិយាយរឿងមិនល្អជួយរសាជួយការពារទៀតមិនចឹងទេខ្ញុំចេះតែថានឹងឯងគឺថាខ្ញុំនៅចិត្តខ្ញុំដឹងអីអីចេះចេះអីចឹងតែជួយការពារទៀតអានឹងដែលជាកល្យាណមិត្តគឺអញ្ចឹងហើយនៅពេលដែលយើងមានសេចក្តីទុក្ខលំបាកកល្យាណមិត្តរូបឧបាយរូបវិធីនៅចិត្តយើងជានិច្ចមិនទេមិនចោលទេតែមិនមែនទេអាហ្នឹងគឺថាពេលដែលយើងមានបានអាហ្នឹងយើងមិនតន់បែងចែកបានទេណារៀនបុគ្គលយ៉ាងម៉េចហ្នឹងណាតន់បែងចែកបានទេពេលមានបានលៀបក៏ដោយយោះក៏ដោយអ៊ូអក៏ក្រឹកក៏ក្រែងណាពេលដែលធ្លាក់ចុះនេះអាហ្នឹងបានយើងបែងចែកបុគ្គលដែលណាមិត្តផ្លោមណាជាមិត្តពិតប្រកបដែលជាកល្យាណមិត្តកល្យាណមិត្តគឺថាបដូរស្ទឹងថាបដូរស្លាប់ដូររស់ជាមួយតែមិនមែនតេនអញ្ចឹងណានឹងឯងដែលដូចឡាយពីមេត្តាបិតាគឺថាកល្យាណមិត្តនឹងគឺរួមសុខរួមទុក្ខបដូរស្លាប់ដូររស់អីជាមួយអញ្ចឹងមែនអញ្ចឹងណាដែលលំបាករោហើយបើថាយើងមានបានអីទៅវិញណាគឺអត់ចិត្តចេះចំណែនទេអត់ទេមានតែជួយឲ្យយើងរត់តែចម្រុងចម្រើនទៅទៀតឃើញណាទឹកចិត្តហ្នឹងឯងដែលជាទឹកចិត្តកល្យាណមិត្តអត់ចំណែនទេមានតែជួយឲ្យចម្រុងចម្រើនណាតែក្តីទាំងអស់នេះឯងដែលថាអ្នកខ្លះចូលមកដល់ជីវិតរបស់យើងជារង្វាន់របស់យើងសំខាន់ណាស់ណាត្រូវចេះរក្សាណាមិនបាន 100% អញ្ចឹងដូចតែនិយាយវា 100% ប៉ុន្តែថាវាមិនបានទេ60 70អីក៏យើងខែរក្សាគ្នាទៅពីព្រោះវាមិនងាយបាន 50% ទេជាមួយមនុស្សយើងពីព្រោះវាមានមុខផ្សេងក្រោយផ្សេងអីអីអញ្ចឹងតាពីតាពេះហូខែអីអីអញ្ចឹងណាមិនងាយជាមនុស្សដែលអាចនិយាយរៀបរាប់ពីក្នុងចិត្តមកបានហើយមិនបែកឆ្លេយហូខែមិនបាច់ប្រាប់ទេមិនបាច់ថានេះកុំនិយាយប្រាប់គេអីអីគឺដែលចំពោះតែថាជាមិត្តមិនបាច់ប្រាប់ទេគឺណាគឺថាជាមិត្តគឺថាមិនបាច់ប្រាប់តែកុំប្រាប់គេអីអីចឹងទៅទេគឺថារឿងមិត្តគឺដឹងហ្មងអ្វីត្រូវនិយាយអ្វីមិនត្រូវនិយាយអាហ្នឹងហ្នឹងគឺចង់លើកឲ្យឃើញថាយើងរស់នៅជុំគ្នាសំខាន់ណាស់ទៀតព្រោះព្រះអង្គទ្រង់សម្ដែងមិត្តដែលជួយឲ្យយើងមានសេចក្តីចម្រើនជួយយើងចេះដឹងនេះទៅដល់ថ្នាក់សិលទៅដល់សបាយកថាទៅដល់វីរិយៈទៅដល់បញ្ញាទៅដល់ការរួចផុតចាកទុក្ខព្រោះកល្យាណមិត្តជាខាងដើមជាឧបការៈញ៉ាំងវិមុតឲ្យចាស់ខ្លាណាអញ្ចឹងអ្នកដែលចូលមកដល់ជីវិតរបស់យើងនេះវាអាចថាជារង្វាន់សំខាន់ណាជាងកាយយើងអាចបានចាប់ផ្លឹកទេនឹងឯងមានលុយទិញបានទេណាកល្យាណមិត្តណា
ือถ้าช่วยเอายังมีกำลังจัดจิตศพได้เด่นคือในเปรย์ยังมีปัญหาสมองสมองไอ้ขนมจีเวทคือถ้าเนี่ยเดี๋ยวเอาเพียบรีเรย์ในจัดเอาจากในศพไปยังบ้านนั้นยกประติ้งบ้านเนี่ยนะจากในศพนั่งแต่กอลยานมันเอายังบ้านนั่งไงได้ยังไอ้ในเรื่องขนมจัดปรับบ้านทุ่งสบายปัญหาไอ้เซ็งเซ็งอ่ะอันนั้นบอกกอลยานมันนั่งคือยังตุ่มเลี้ยเรื่องทางอ่อนนั่งอัดบานเถอะโดยบับไปจิตไอ้สันแดงบัดไอ้ประทับคะแนนนั่งคะแนนคือถ้าแม่นจะแต่สันแดงแต่เต๋อจะมวยคะแนนนั่งบกเกลได้ตั้งขลุ่นเชี่ยเนี่ยสอบเชี่ยสตรีไอ้นั่งบัดประทับเต๋อโตผมเข้าหาบัดไอ้ทางอ่อนนั่งคือถ้าเตะโต้งนั่งสะเปรมจาริจะก็ยานมัดนั่งจังจะเตะเตะเตะบัดสังเกติเซไอ้จังเต๋อคือถ้าบกเกลบานโดยเชี่ยประเทศละโลกมาโรคเปรอะปะเลยไอ้จังเต๋อดอกสลายปัญหาหนึ่งบ่มนบ้องโลกเกิดถ้าទៅสักให้ตอนទៅสรับទៅឃើញโกพลอดជើងดูទៅគេឲ្យទឹកគេឲ្យស្មៅអីទៅเต็มวังตะเตียเต้าลูกเมียนตะเจ็ดนั่งไงมอจมเรียหาบัดสังเฮริเซนั่งจังเต้ารวยเต้าก็บอกรถบานน้ำรักเตียระหัดเต้าเตะตู้นั่งกอยานน้ำมัดนั่งยำนาระนเลิกเตะห้อยจังปั้นไตมนุคละบานเชิงปีจีรัดยังเต้าเชี่ยรงวันระบายยังได้เห็นไหมมวยโจรมาเชี่ยรงวันมวยเชิงเต้าเชี่ยรงวันนั่งไงที่พร้อมมวยโจรมาขนมจีรัดบายยังโดยโรคจังนั่งไงโดยโรคจกปัวโดยโรคชื่อทมิงโดยโรคกรนจังจังไปเมียนจังเรื่องมนุษย์ยังนั่งจังบานท่ายังเตะตวงนังกาไทยรัสซาพลอยจัดมายังดอกสลายปัญหาขังคราวนั่นคือท่าเตยอับรมจัดในไอ้จันสำรู้จะตามนั่งไว้ไว้คือยังมันอาจจะแต่บานไว้ไว้ตามติดใจปัฒนาเทนั่งไงเป็ดเมนแต่ยัยบังมันคือท่ายังอาสายกบอาจมันสายกบปั้นแต่เรื่องจะตูเต้พลอยในจะจีนมอนดากายจัดเมื่อนั่งไงยังเมียนมัดหล่อดอกเนี่ยเมียนปั้นแต่มันเมียนสัตว์รูปหล่อสำเร็จหล่อคันโรพัตตะเปะหล่อนะเต้แต่เมียนปัญญาปรอดิบัดจะมวยรูปสำเร็จคันโรพัตตะเปะทำเมรำนู่จะรื้อรื้อจะปรอกระไดเมียนบาปมัดเมียนปั้นแต่วิจารณ์ธารมมันประหยัดคือเต้แต่การกินแหละนั่งไงการอักษรการตกโตมันหนอยังคือเตรแต่ปรวมประกวดเพลงเอาแต่ตัวรู้ประกวดแต่จีเอาแต่ตัวสำเร็จประกวดจะมองเอาแต่ตัวคลัดเอาดังทาวิจิตธรรมะนะเอาไว้เอาไว้ต้องเอานั่งเว้นเหม็นเลยยังเทอเทบังยังยังแต่การตกสับจัดไอ้ประกวดอายะตนาทางขนมนั่งเอาแต่ตัวอายะตนาทางกลายแต่เตรแต่เมียนปัญญาอย่างนี้ไอ้จะมุ้ยนั่งสืบเพียบกาเป็ดน้องชีวิตแต่สมานโมตันีเนียงขยมทรงอ้อแปลกก้นนังอ้อก้นจมปูกาตุสนา